ต่อបងអស់គ្នាចានំបញ្ចុកមួយខ្ញុំបងចាថ្ងៃនេះចុងសប្តាហ៍បងអើយចាចេញពីកន្លែងការងារមកចាតម្រង់ចូលតូបអ្នកលក់បន្លែតាមផ្លូវចាព្រោះអីចានៅផ្ទះមានអ្នកជំងឺចង់នំបញ្ចុកចាដេកពេទ្យយូរហើយបងហើយមកដល់ផ្ទះឃ្លាននេះឃ្លាននោះចាអញ្ចឹងប្រាប់ខ្ញុំចាចឹងខ្ញុំក៏នឹកឃើញថាគាត់រៀងធូរដែរចាហូបនំបញ្ចុកបានអញ្ចឹងហើយខ្ញុំចេញពីកន្លែងការងារចាចូលផ្សារទិញត្រីចាផ្សំបន្លែហើយសម្រាប់នំបញ្ចុកវិញបងអើយចាខ្ញុំរត់ទិញឡើង3តូបដោយសារថ្ងៃអាទិត្យបងហើយសម្រាប់ថ្ងៃអាទិត្យនិយាយទៅនៅនេះនិយាយទៅសម្បូរអ្នកចូលចិត្តនំបញ្ចុកហ្មងថាតែខ្ញុំថាតែគេចាឲ្យថ្ងៃអាទិត្យដល់ដាច់ស្តុកចានំបញ្ចុកហើយចាខ្ញុំដើររក3តូបអត់បានបងមើលចាមានអីណោះហួសទិញបន្លែទិញត្រីហើយណោះហួសទៅដល់ផ្សារភូមិធំបងចាបាននំបញ្ចុកចាអញ្ចឹងទិញហើយបកពីផ្សារភូមិធំបានមកផ្ទះវិញចាមានអីមកដល់ផ្ទះញាប់ដៃញាប់ជើងពួកស្លទឹកនំបញ្ចុកនេះបងឆ្អិនម៉ោង1ជាងចាទៅទ្រាំផ្សំគ្រឿងហើយអីហើយម៉ោង1ជាងបានឆ្អិនចាហើយគ្រាន់តែឆ្អិនវិញខ្ញុំដាក់មួយចានមុនគេទៅធ្វើការបាត់ទៀតហើយទឹកនំបញ្ចុករបស់ខ្ញុំបងខ្ញុំស្លងាយខ្ញុំតែងតែស្ងោរត្រីហើយបុកវាជាមួយសណ្តែកដីហើយខ្ញុំចាក់ខ្ទិះដើមលាយបងខ្ញុំធ្វើតែអញ្ចឹងទេចាហើយសម្រាប់ទឹកស្លនោះគឺខ្ញុំដាក់ជាមួយនឹងខ្ទិះចុងវាហើយបង់គល់លកៃចាបង់គល់លកៃបង់ស្លឹកគ្រៃបងហើយគ្រឿងវិញខ្ញុំដាក់កត្រងស្ងោរចាខ្ញុំអត់ដាក់ចូលទាំងអស់ហើយព្រោះខ្ញុំអត់ចូលចិត្តបងអញ្ចឹងវាស្កាតបងអញ្ចឹងខ្ញុំដាក់កត្រងដាក់ស្បៃស្ងោរគ្រឿងហើយដល់ពេលចុងក្រោយខ្ញុំស្រង់ស្បៃចេញអញ្ចឹងណាបងចាហើយត្រីខ្ញុំបេះហើយយកទៅបុកមួយដៃដីលាយមួយខ្ទិះដើមហើយយកមកបង់ចាឥឡូវហ្នឹងទឹកស្លនំបញ្ចុកបងអើយចាឃើញពណ៌សម្បុរចូលសលេងហើយខ្ញុំឃ្លានម្ដងទៀតបងមើលចានិយាយទៅខ្ញុំថតភ្លាមហ្នឹងខ្ញុំអត់បានផុសភ្លាមទេចាទៅផុសក្នុង Facebook មុនចា Facebook page មុនហើយនៅក្នុង YouTube នេះចាតែបានបញ្ចូលសលេងកាត់វីដេអូថ្ងៃនេះនេះបងចាពលវល់ពេកវ៉ាយហ្នឹងរៀងរវល់ច្រើនបងអើយចារៀងពេលខ្លះទៅរវល់និយាយទៅដល់ម៉ោង1អីណាបានមកផ្ទះបានបាយបានអីអញ្ចឹងណាចាពេលអញ្ចឹងពេលខ្លះមកមានញឹកដែរអញ្ចឹងវីដេអូចាថតឲ្យអត់បានបញ្ចូលសលេងតែថ្ងៃនេះចារៀងអាកាសល្អចាបញ្ចូលសលេងឲ្យផុសថ្ងៃហ្នឹងហ្មងផុសពេលយប់និយាយទៅខ្ញុំស្លហើយចាដាក់មួយចានបឹបចាដាក់មួយចានហើយហ្នឹងបងអើយចាជាមួយម្ទេសអាចសាត់អូជាតិខ្លាំងណាស់និយាយមែនគាត់ទៅដាក់មួយចានហើយចាទៅធ្វើការវិញភ្លាមចាបងជួយ Subscribe ឲ្យម្នាក់មួយផង